ក្របីស្នែងកែកមនុស្សស្រលៀងភ្នែកក្រពើកំបុតកន្ទុយសុភាសិតមួយឃ្លានេះហាក់បីដូចជាប្លែកបន្តិចហើយហើយអត្ថន័យរបស់សុភាសិតនេះក៏មិនធម្មតាប៉ុន្មាននោះដែរចុះតើសុភាសិតនេះមានអត្ថន័យនិងអត្ថរសខ្លឹមសារយ៉ាងណាទៅអត្ថន័យនិងអត្ថរសរបស់សុភាសិតមួយឃ្លានេះគឺអ្វីដែលខុសប្រក្រតីបុគ្គលិកលក្ខណៈក៏ខុសប្រក្រតីដែរបើយោងទៅតាមការបកស្រាយមនុស្សក្តីសត្វតិរិឆានក្តីដែលមានលក្ខណៈកាយវិការដូចខាងលើលោកអ្នកប្រាជ្ញបុរាណខ្មែរនិយាយថាគួរឲ្យប្រុងប្រយ័ត្នឃ្លាដែលពោលថាក្របីស្នែងកែកមានសត្វជាច្រើនដែលមានលក្ខណៈមិនប្រក្រតីតែពេលនេះលោកអ្នកប្រាជ្ញលើកយកសត្វក្របីស្នែងកែកមកធ្វើជាតួយ៉ាងពាក្យបុរាណខ្មែរតែងពោលថាក្របីស្នែងកែកតែងកាចហើយមានភាពអំនួតជាងក្របីធម្មតារីឯឫកពេរបស់វាក្រអឺតក្រទោមមិនខ្លាចគេទេកាលណាវាឃើញក្របីដូចគ្នាឬមនុស្សទៅចិត្តវាវាតែងតែអើតក្បាលបង្ហាញនៅភាពអំនួតនិងអំណាចកាចរបស់វារីឯឃ្លាដែលពោលថាមនុស្សស្រលៀងភ្នែកតាមការគាត់សម្គាល់ឃើញថាមនុស្សស្រលៀងភ្នែកតែងមានអ្វីដែរលើសគឺថាល្អក៏ល្អលើសគេបើអាក្រក់ក៏អាក្រក់លើសគេបើស្លូតបើកាចក៏លើសគេដែរហេតុដូច្នេះហើយទើបលោកអ្នកប្រាជ្ញឲ្យប្រុងប្រយ័ត្នព្រោះបើសែបគប់ចំលើអ្នកដែលល្អលើសគេជាការប្រសើរតែបើចំអ្នកអាក្រក់លើសគេនោះគួរឲ្យស្ដាយទៅវិញឃ្លាក្រពើកំបុតកន្ទុយចាស់បុរាណតែងនិយាយប្រាប់កូនចៅថានៅក្នុងបឹងនេះមានក្រពើកំបុតកន្ទុយមួយកាចសាហាវខ្លាំងណាស់បើសត្វព្រៃណាចុះផឹកទឹកវាត្របាក់ស៊ីគ្មានឲ្យរួចនោះទេគេសម្គាល់ឃើញថាក្រពើកំបុតកន្ទុយកាចសាហាវជាងក្រពើធម្មតាមនុស្សធម្មតាតែងខ្លាចរអានឹងវាគ្រប់គ្រប់គ្នាដូច្នេះហើយគេឃើញថាអ្វីៗដែលខុសប្រក្រតីអតចរិតក៏ខុសប្រក្រតីទៅតាមដែរសូមចុច like និងចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តមក